ខ្ញុំហាក់ដូចជាបង្ហាញនៅការចាប់អារម្មណ៍ផ្លែកជារបស់ខ្ញុំត្រង់ថាហេតុអ្វីបានជានៅសេណាអត់មានបាតកម្មប្រឆាំងខ្ញុំទៅវិញនេះជាសំណួរដែលគួរឲ្យឆ្ងល់ខ្លាំងណាស់ព្រោះអ្នកប្រឆាំងដែលមានទម្លាប់ធ្វើបាតកម្មហើយយើងអត់ប្លែកទេរឿងគេធ្វើបាតកម្មប្រចាំយើងមិនប្លែកតរទេសោះរឿងដែលប្លែកគឺអត់បាតកម្មនេះរួចចាតើជាឆន្ទៈរបស់គេឬក៏គេប្រមូលមនុស្សអត់បាននេះជាបញ្ហាបញ្ហាដែលទៅអ្នកឯងធ្លាប់ធ្វើបាតកម្មគ្រប់កន្លែងទាំងអស់មិនមែនទឹកនឹងឥឡូវទេសូមបីបងសួរសមិទ្ធនៅចាំទេតាំងពីចំនួនបងឯងនៅធ្វើជាតំណាង ADB នៅប្រចាំកម្ពុជាខ្ញុំទៅប៉ារីសប្រមូលមនុស្សបានប្រមាណអ្នកយកមកធ្វើបាតកម្មមុខធនាគារពិភពលោកពេលដែលយើងកំពុងតែសហប្រធានជប៉ុនបារាំងជាមួយនឹងធនាគារពិភពលោកកំពុងតែប្រមូលគៀងកជំនួយសម្រាប់យើងមកធ្វើបាតកម្មហើយគុំវិសាបារាំងមកដល់ប្រាប់ថាសូមឯកឧត្តមជើញតាមទ្វារក្រោយខ្ញុំបានចង្អុលទៅមុខប៉ូលីសបារាំងខ្ញុំថាបើសិនជាខ្ញុំចូលតាមទ្វារមុខត្រូវចេញតាមទ្វារមុខអត់មានចេញតាមទ្វារក្រោយទេបាទបើអស់លោកបើលោកគ្មានសមត្ថគ្មានលទ្ធភាពទេភ្ជាប់ទូរស័ព្ទឲ្យខ្ញុំនិយាយជាមួយប្រធាន Racer សិនខ្ញុំនិយាយចឹងដល់អញ្ចឹងនឹងធ្វើម៉េចគាត់នឹងទូរស័ព្ទហៅអាក្រុមអាវខ្មៅអាពលិះអាវខ្មៅហ្នឹងមកដាក់ពនងអត់អត់នេះទេអាក្រគោវាយចោលតែងចោលមកគូហាពីគូអញ្ចឹងខ្ញុំអត់ឆ្ងល់ទេរឿងធ្វើបាតកម្មប្រចាំខ្ញុំនោះណាសូមបីទេគេហ៊ានហៅមីស៊ីលបាញ់ចូលផ្ទះខ្ញុំតាំងពីឆ្នាំ1998តើគេខ្លាចអីនឹងធ្វើរឿងអស់អញ្ចឹងឲ្យតែគេធ្វើបានប៉ុន្តែចម្លើយត្រង់មកលើសើណៅលើកនេះវាអត់មានបាតកម្មយ៉ាងនេះតើសំណួរនៅទីនេះយើងនឹងស្វែងរកនៅពេលក្រោយស្វែងរកនៅពេលក្រោយដើម្បីឲ្យដឹងនៅបាសិកចំនួនប្រកាសចំនួនមនុស្សធ្វើបាតកម្មប្រចាំខ្ញុំអាស៊ីសេរីប្រកាស1300ឥឡូវសុំផ្ដាំទៅបើ1300ពិតអ្នកឯងហ៊ានស្បត់ឲ្យផ្ទះបាញ់ឥឡូវឲ្យតាឯងយាយប្រមូលស្បត់ហ្មងមនុស្សទឹកលឹកថតទៅអញ្ចឹងហើយ1300មនុស្សណាមិនតិចទួយទេហើយទឹកលឹកប្រមាណអ្នកយើងថាឲ្យអស់ខ្ជិលដល់300ប្រកាស1300មិនចេះខ្មាស់គេឥឡូវបើ1300ពិតណៃហ៊ានស្បត់ជាមួយខ្ញុំឲ្យអន្ទះបាញ់ឲ្យស្លាប់ទាំងអ្នកឯងប្រពន្ធអ្នកឯងកូនអ្នកឯងគ្រួសារអ្នកឯងចៅតែឯងហើយនឹងអ្នកចិត្តស្និទ្ធអ្នកឯងមកនេះធៀបស្បត់ទេ
ពូតសម័យបច្ចេកវិទ្យាព័ត៌មានកុំពូតព្រោះអានេះគេថតពឹបភ្លាមគេអាចនឹងមើលឃើញភ្លាមគេរាប់ទាំងក្បាលមនុស្សហើយមុខអ្នកណាធ្វើបាតកម្មគេសេវទុកទៅទៀតដើម្បីចំណាំអាណាធ្វើបាតកម្មនោះទាំងគេទាំងយើងអានឹងហេនិយាយចឹងមិនទៅគម្រាមបំផាយអីគេទេខ្លះគេពេបជ្រៀងជាមួយខ្ញុំយើងធ្វើស្ពានអាកាសទី1របស់យើងស្ពានអាកាសក្បាលខ្នល់គេថាបានស្ពានអាកាសមួយបង្អួតប្រទេសគេមានរាប់រយគេអួតបានខ្ញុំតបទៅវិញថាដោយសារវាមានអាមួយនឹងហើយបានអញបង្អួតដោយសារតែវាមិនដែលមានដោយសារវាអត់ដែលមានដល់យើងមានវាត្រូវតែបង្អួតអញ្ចឹងហើយណាបើមានពីមុនស្រាប់ដូចជាប្រធាននៃទៅប្តីបារាំងម៉ាក្រុងដូចជាប្រធាននៃទៅប្តីស្វីសនេះដូចជាប្រធាននៃទៅប្តីអាមេរិកចាំបាច់ទៅអួតទៅអីបើឡើងមកមានស្រាប់ហើយនោះខ្ញុំអួតវាតំណងរបស់ខ្ញុំព្រោះវាអត់ដែលមានផងណាអបតាពីអនុងយើងមកបង្កើតអាពៀនអាកាស7មករាបតាទៅបង្កើតសឹងមានជ័យហើយអានៅក្បែរសាលាតេកណូអានោះគេហៅអីហ៎5មករាព្រោះថ្ងៃនោះសពថ្ងៃ5មករាហើយឥឡូវកំពុងសាងសង់នៅនឹងអរិញណាចំចៅស្ពានឆ្លងទន្លេមេគង្គទន្លេវស្សាទន្លេសាបវាត្រូវតែធ្វើពីដើមអញ្ចឹងបានជាខ្ញុំតែងតែនិយាយលេងខ្ញុំថាសុំទោសបងប្អូនអ្នករត់ទូកដរទាំងឡាយហើយខ្ញុំត្រូវតែធ្វើស្ពានឲ្យវិជ្ជាជនឆ្លងមិនថាស្ពានឆ្លងទន្លេឬព្រៃទេខ្ញុំធ្វើឲ្យអញ្ចឹងអ្នករត់ទូកដរកុំត្រាំងត្រាក់ព្រោះទុកឲ្យប្រជាពលរដ្ឋរបស់យើងឆ្លងពេលខ្លះជំងឺមិនត្រូវស្លាប់ក៏ស្លាប់បានដែរអញ្ចឹងឥឡូវនេះពីដើមវាអត់មានដល់ឥឡូវវាមានខ្ញុំទៅទៅអួតអញ្ចឹងវាជារឿងធម្មតាពួកយើងអ្នកធ្វើប៉ុន្តែអាអ្នកអ្នកដែលគេមិនបានធ្វើហើយគេចាំតែចំណែនសូម្បីតែកីឡាករយើងទទួលមេដាយមាសថ្នាក់ពិភពលោកថ្នាក់តំបន់គេក៏មិនដែលអបអរសាទរទេដូចជាកីឡាមេដាយមាសទី1នៃកីឡាអាស៊ីយើងត្រូវរងចាំ60ឆ្នាំទើបបានមេដាយមាសនេះថ្ងៃមុនយើងបានមេដាយមាសដូចជា3ពីការប្រកួតអាស៊ីសួរថាក្រុមប្រឆាំងនេះដែល Congratulations ជាមួយនឹងកីឡាគាត់តែប៉ុណ្ណឹងអត់ធ្វើបងដាក់ប្រាសាទព្រះវិហារចូលជាបេតិកភណ្ឌពិភពលោកគេក៏មិនអបអរសាទរ
ដាក់សម្បោព្រៃគប់ចូលបៃតេកប៉ុនពុកលោកគេក៏អត់អបអសាទរតើគេអាចคลายទៅជាមេដឹកនាំកម្ពុជាបានឬអត់បើក្រន់តែប៉ុណ្ណឹងធ្វើបានបងបើទោះបីនិន្នាការណាក៏ដោយរឿងអស់ទាំងនេះសុទ្ធតែជារឿងជាតិគួរតែត្រូវបានអបអសាទរស្វាគមន៍ប៉ុន្តែពួកគេខ្លាចអបអសាទរទៅជាការលើកកម្ពស់តួនាទីរបស់គណៈបកប្រជាជនជាការលើកតួនាទីមុខមាត់របស់ហ៊ុនសែននៅទៅគិតឆ្កយយឺតវិញបើបានតែជ្រុលហើយអ្នកឯងមិនបាច់ចាំទេទៅមួយជីវិតអ្នកឯងក៏មិនបានធ្វើនយោបាយរដ្ឋតែចាំទៅអ្នកឯងចាំមើលចាំមើលមានអកសែនណាមួយនេះគឺគេវាយឲ្យខ្ញុំមកគេថាលោកហ៊ុនសែនហាក់ដូចជាកំពុងជំរុញកូនប្រុសច្បងឲ្យឡើងទៅនាយករដ្ឋមន្ត្រីប៉ុន្តែចំពោះមុខនេះហាក់ដូចជាមិនមានសញ្ញាណាអំពីការរុញឲ្យកូនប្រុសនឹងធ្វើនាយករដ្ឋមន្ត្រីទេខ្ញុំគួរទៅប្រាប់អស់លោកអ្នកថាបើឪវាកំពុងធ្វើឲ្យវាមកដណ្ដើមទៅអីដូចជាឆ្ងល់ដែរវាទៅសេវាមិនឡូស៊ីកណាវាមិនឡូស៊ីកវាដូចជាឃើញថ្មីថ្មីនេះដូចជាមិនឃើញមានសញ្ញាអំពីការអាហ្នឹងរុញឲ្យកូនប្រុសធ្វើនាយករដ្ឋមន្ត្រីវាទៅជាចុះបើឲ្យវាកំពុងធ្វើវាមកដណ្ដើមទៅអីសមាជិកគណៈបកប្រជាជនទាំងអស់មានការចាំបាច់ដើម្បីដណ្ដើមពីយកតំណែងនាយករដ្ឋមន្ត្រីពីហ៊ុនសែនទេនៅពេលដែលការឃោសនាបោះឆ្នោតប្រើឈ្មោះហ៊ុនសែនដើម្បីឃោសនានោះពិតជាគ្មានការចាំបាច់ធ្វើរឿងនេះទេនៅក្នុងគណៈបព្វជិជនអត់មានអារឿងដដើមបច្ចេកទេសអញ្ចឹងអញ្ចឹងហើយប្រទេសរបស់យើងគឺជាប្រទេសប្រជាធិបតេយ្យខ្ញុំមិនដឹងថាភពវាសនាកូនប្រុសរបស់ខ្ញុំវាយ៉ាងម៉េចទេបើគេមានលទ្ធភាពគេជាប់ឆ្នោតឲ្យគេធ្វើទៅរឿងយើងចាស់មុននេះខ្ញុំមិនចង់ឲ្យកូនប្រុសរបស់ខ្ញុំចូលពាក់ព័ន្ធទេនឹងនយោបាយទេក៏ប៉ុន្តែយើងហាមឃាត់គេក៏អត់បានដែរខ្ញុំអត់ចង់ឲ្យចៅរបស់ខ្ញុំចូលពាក់ព័ន្ធប៉ុន្តែបែរជាគេមករៀននយោបាយសួរម្សិលអាពុកធំវិញអង្គុយសួរសិពេចយកអី politics នេះឆ្លើយទៅស្គាល់ទៅនយោបាយប៉ុន្តែគេមានហេតុផលដែរគេយកគ្រឹះនយោបាយរួចហើយបានគេចាប់ប្រើចូលទៅរកជំនាញដល់ទីទៀតអាហ្នឹងក៏វាត្រូវមួយយ៉ាងដែរ